بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله تغني ينجو دال جمبوك تمي بويب سين تيت سدي أمبي كا بارجا نو تراب دال جتي سرلان نن تراب لأو تغني ين ريان نكرن جمبوك ني هاي جمبوك ني مين تاي حديث موي بناوه نا نكرن جمبوك ني جان إن شاء الله ين جاب حديث ني ين ننجو دال جمبوك تمي بويب سين تيت نكرن حديث تي بي روي كاي سببل. عن أنس بن مالك رضي الله عنه قال: كان أبو طلحة رضي الله عنه أكثر الأنصار بالمدينة مالا من نخل، وكان أحب أمواله إليه بيرحاء، وكانت مستقبلة المسجد، وكان رسول الله صلى الله عليه وسلم يدخلها ويشرب من ماء فيها طيب. فقال أنس: فلما نزلت هذه الآية لن تنالوا البر حتى تنفقوا مما تحبون، قال أبو طلحة إلى رسول الله صلى الله عليه وسلم، إلى آخر الحديث، رواه البخاري ومسلم. كنون حديث ني بان هاين براتها صحابة رضي الله عنه كو جينيا ديل برنيا برنيا كنون كا توا كا برجا نبي الله سبحانه وتعالى برنيا برنيا ركو دان دان مني توا مبو لأو يعني كنون حديث ني بان هاين جاك دوشنه جنجا مو سوتها تا صحابة رضي الله عنه كوت برجين ني كوت روح رون كنون كا توا كا برجا نبي الله سبحانه وتعالى كوت برجا اوهي جي تراب اوهي جي تراب لأو ركو تراب من لأو ركو تراب دا كوت من سلان كوت برجا جنجا មើលនៅក្នុងនេះតើប្រភេទទ្រព្យដែលគាត់បរិច្ចាគនេះជាប្រភេទទ្រព្យអ្វីខ្លះបើទោះបីជាគាត់ស្រឡាញ់ក៏ដោយណាគាត់ធ្វើការបរិច្ចាគដើម្បីអល់ឡោះស៊ុបហានាហូវតាឡាដែរអញ្ចឹងយើងមើលនៅក្នុងហាឌីសនេះអំពីអានាសអ៊ីប៊ីនម៉ាលិករ៉ាឌីអល់ឡោហ៊ុអានបាននិយាយថាកានអាប៊ូតលហារ៉ាឌីអល់ឡោហ៊ុអានអក្សរុលអានសារីប៊ីលម៉ាឌីណាទីម៉ាលានមីននខលអានាសគាត់បាននិយាយថាអាប៊ូតលហានេះគឺជាអ្នកដែលមានទ្រព្យសម្បត្តិច្រើនជាងគេនៅក្នុងទីក្រុងម៉ាឌីណាអំពីចំការលម៉ើចង់និយាយថាគាត់មានចំការលម៉ើច្រើនជាងគេអាប៊ូតលហារ៉ាឌីអល់ឡោះអានចង់នៅពេលណាដែលគាត់មានចំការលម៉ើគាត់ជាអ្នកមានយ៉ាងមានទ្រព្យសម្បត្តិច្រើនគាត់មានលុយកាក់ច្រើនអញ្ចឹងគាត់ធ្វើការបរិច្ចាគសុទ្ធតែគាត់បរិច្ចាគអ្វីចាំមើលណាវកានអាហាប៊ូអំវ៉ាលីហ៊ីអ៊ីលៃហ៊ីបៃរ៉ហាហើយទ្រព្យដែលគាត់ស្រឡាញ់បំផុតនោះគឺបៃរ៉ហាគឺជាឈ្មោះចំការលម៉ើរបស់គាត់ដែលគាត់ស្រឡាញ់មែនទែនចំការលម៉ើហ្នឹងដោយសារតែចំការលម៉ើហ្នឹងវាផ្ដល់ទិន្នផលច្រើនជារៀងរាល់ឆ្នាំឬក៏មានទឹកឬក៏អាចដាំដំណាំដាំដុះអីផ្សេងផ្សេងបានអាចចង់និយាយថាគាត់បានទទួលផលគាត់អាចលក់តាមទីផ្សារបានច្រើនអញ្ចឹងវាជាទ្រព្យសម្បត្តិដែលគាត់ស្រឡាញ់ជាងទ្រព្យផ្សេងផ្សេងវកាណាត់mustaqbilatul masjid ហើយចំការលម៉ើនេះវានៅខាងមុខមស្ជីតមានថាវាអត់ដល់ឆ្ងាយទេណាវានៅក្នុងទីក្រុងម៉ាឌីណានឹងឯងហើយនៅជិតមស្ជីតនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាល់ឡំថែមទៀតផងវកានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាល់ឡំយដខូលូហាវ៉ាយ៉ាស្រាប៊ូមីនម៉ាអ៊ីនហ្វីហាតយីបហើយរ៉ាស៊ូលឡោះធ្លាប់ចូលទៅក្នុងចំការលម៉ើរបស់អាប៊ូតលហានេះហើយក៏ធ្លាប់បានទទួលទានទឹកដែលឆ្ងាញ់ពិសាពីក្នុងចំការលម៉ើនឹងដែរយ៉ាងអញ្ចឹងចំការលម៉ើនេះវាចំការលម៉ើមួយដែលល្អដែលអាប់ដល់មែនទែនយ៉ា فقال انس لم فلما نزلت هذه الايه انس ក៏បាននិយាយថានៅពេលដែលអល់ឡោះតាឡាបញ្ចុះយកុរអាននេះ لن تنالوا البر حتى تنفقوا مما تحبون មានន័យថាពួកអ្នកនឹងមិនអាចទទួលបានផលល្អលុះត្រាតែពួកអ្នកបរិច្ចាគមួយចំនួននៅអ្វីដែលពួកអ្នកស្រឡាញ់អញ្ចឹងអាយកូរ៉ាននេះច្បាស់ហើយអ្នកបរិច្ចាគអ្វីដែលខ្លួនស្រឡាញ់អ្វីដែលខ្លួនពេញចិត្តនោះនឹងទទួលបានផលល្អណាកន្លែងនេះបានបញ្ជាក់ប្រាប់អ្នកដូច្នេះអល់ឡោះប្រាប់លាន់តាណាលុលបិរ៉ាហតតាទុនហ្វីកូមីម៉ាទុហ៊ីបូនតទៅទៀតقام ابو طلحه الى رسول الله صلى الله عليه وسلم بينو ابو طلحه ក៏ក្រោកឈរឡើងតម្រង់ទៅរនប៊ី صلى الله عليه وسلم ក៏រស់រន់ភ្លាមនៅពេលណាដែលឮអាយ៉ាកូរ៉ាននេះបញ្ចុះមកយ៉ាងដូចនេះ فقال يا رسول الله គាត់បានមានប្រសាសន៍គាត់បាននិយាយទៅកាន់នប៊ីសំសំថាអញ្ចេះ ان الله تعالى انزل عليك អល់ឡោះតាឡាបានបញ្ចុះអាយ៉ាកូរ៉ានមកលើលោកLan tanalul birra hatta tunfiqu mimma tuhibbun. Ya Quran ini lah bahan bawa peraih banyak ni.
وإن أحب مالي إلي برحة قد بان نجي تكن نبي تيتها تراب سمبات دا كنم سلان جنك بمبوت نو كو بي روحة دي أين جان جيتها جمع لما دا لأو دا الأفضل دا با دا تتوى بان تن ني تن نبخال چرون تتوى بان پلاي بكا چرون جمع نين چرون بي جمع لما نن جي تراب دا قد سلان بين چت من تن قد سلان جيان تراب سيم سي تنغو وإنها صدقة لله تعالى قد بان جيتها ويني كو صدقه دمي الله سبحانه وتعالى نحاي ان جان قد بوري جاء تراب دا قد سلان بين چت من پت نن لله دمي الله سبحانه وتعالى يا بوك أصدعي تي نيا قد جان بان پول پر جاوج قد جان بان پهلا بي الله سبحانه وتعالى تراب دا قد مين لل دنيا آي تاك بات بان بي قد رموي قد سلاب جاو ربوه نن ان جان قد جان بان پهلا بي الله سبحانه وتعالى خلان من تيت يا بطو بي جي ترو جم ناي ربوه ديل قد سلان قد اوي وإنها صدقة لله تعالى تاتيت أرجو برها وذخرها عند الله تعالى ដោយ ខ្ញុំ សង្ឃឹម ផល ល្អ នឹង ការ តប ស្នង ពី អល់ឡោះ ព្រោះ គាត់ ធ្វើ ដើម្បី ចង់ បាន ផល ពី អល់ឡោះ ហើយ ចង់ ឲ្យ អល់ឡោះ តាឡា តប ស្នង ឲ្យ គាត់ វិញ នៅ ថ្ងៃ ក្រោយ គាត់ ចង់ បាន តែ ប៉ុណ្្នឹង ឯង លិល គាត់ ធ្វើ ដើម្បី អល់ឡោះ Subhanahu wa ta'ala ខណៈ ដែល បៃរ៉ូហា ចំការ ល្មើ នឹង ជា ចំការ ដែល គាត់ ស្រឡាញ់ ស្រឡាញ់ ខ្លាំង មែន ទែន គាត់ សោក ចិត្ត លះ បង់ ដើម្បី អល់ឡោះ Subhanahu wa ta'ala តទៅ ទៀត فضعها يا رسول الله حيث أراك الله أو رسول الله سوم لوك جات جاين جو نو أوي دا الله تعالى أوي نأجود كين جان جي تا أوي رسول الله جات جاين برقل جم كا لما نن أوي تن نبي جات جاين سو تن نبي جات جاين تلو أوي تو ني تو نو تو ما جنا أي سم رأي تا تلو نبي صلى الله عليه وسلم نو حي برقل تو نمي الله سبحانه وتعالى قد دا وقاه لله نمي الله سبحانه وتعالى حي جم كا لما رمكو نن فقال رسول الله صلى الله عليه وسلم بنه نبي صلى الله عليه وسلم يوم رسحتها بخ ذلك مال رابح ذلك مال رابح الآن نيه جتراب دايل جمنين نيه جتراب نوه جتراب دايل جمنين نوه كي جتراب دايل جمنين هاي ببرو اي برو قد نعوى كاه لله نمبي الله سبحانه وتعالى ان جان ربوه وكاهنا من آج لوك دو من آج بدو من آج اوي تنقه بان تي دو جي دي جي دام قد دعوة كاو لله جم كا لما قد دعوة كاو دم بي الله سبحانه وتعالى جم دع ربنا كي تطول تين بلاي لما كنون جم كا دا قد دعوة كاو نن رو كم موي بي ان دون تر كرو موي كا عوي بسيم سين جنج بي جم كا دا قد دعوة كاو نن قد نن تطول بان بحال رهوت دع ربنا كي نو برا برا بي جم كا لما نن ឬក៏អាចថាថ្ងៃក្រោយគេយកធ្វើមសៀតឬក៏ធ្វើផ្ទះនៅកន្លែងនឹងឬក៏ធ្វើអ្វីផ្សេងផ្សេងនៅដីរបស់គាត់បានប៉ះឡាទៅដល់ម្ចាស់ចំការលម៉ើដែលជាអ្នកដាក់បកោសនឹងជារឿងរហូតអញ្ចឹងបានជាគាត់សោកចិត្តលះបង់បើទោះបីជាទ្រព្យរបស់គាត់ស្រឡាញ់ពេញចិត្តយ៉ាងណាក៏ដោយក៏ធ្វើដើម្បីអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាដើម្បីបានប៉ះឡាដើម្បីឲ្យអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាតបស្នងឲ្យគាត់វិញនៅថ្ងៃគីយ៉ាម៉ាត់ឯណោះគាត់ចង់បានចង់បានចឹងឯង فضعها يا رسول الله حيث أراك الله أجل نبي براب تمج نبي براب تبخ ذلك مال رابح ذلك مال رابح يا ده سهل أنا نجرب بابا كا يا الله أتي ها تقط هو مسجد موي تي ها نبى كات مين لوي كاتران ឬក៏កត់ធ្វើសូរ៉ាវឬក៏តាមលទ្ធភាពរបស់កត់ក៏ដាក់បកោរបស់នេះរបស់នោះដល់រាប់ណាគេណប្រើប្រាស់របស់ហ្នឹងណាប៉ះឡើធ្លាក់ដល់កត់រហូតបានដល់កត់រហូតអញ្ចឹងដីនេះដាក់កត់ដាក់បកោលីឡាដើម្បីអល់ឡោះតាឡានេះអត់តែបាត់បង់ទៅណាវាអត់អត់វាអត់បាត់ទៅណាទេរហូតដល់ថ្ងៃគីយ៉ាម៉ាត់បើធ្វើផ្ទះអាចថាបាក់បែកឬមួយក៏ចាស់ទ្រុឌទ្រោមគេត្រូវគេវាយចោលវិញណាអញ្ចឹងគាត់ទទួលម្ចាស់នោះទទួលបានផលដល់រាប់ណាគេនៅប្រើប្រាស់ហ្នឹងឯងតែដីនេះអត់មានណាយកទៅណាទេបើគេធ្វើមសៀតនៅលើនឹងគាត់បានប៉ះឡើរហូតបើគេធ្វើផ្ទះបានប៉ះឡើរហូតណាគេដាំដំណាំគេទទួលទានគាត់ដាក់អកោហើយណាធ្វើអីក៏បានដាក់អកោលិលាដើម្បីអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាហើយអញ្ចឹងផលក៏គាត់ទទួលបានមួយចំណែកផងដែរណាម្ចាស់ដីនេះតទៅទៀតវ៉ាកតសមីអ៊ូម៉ាកុលតនប៊ីប្រាប់ថាខ្ញុំបានលឺអ្វីដែលអ្នកបាននិយាយមិញនេះហើយព្រោះបកគោលឲ្យនប៊ីចាត់ចែងអញ្ចឹងនប៊ីក៏កាត់យល់ណាកាត់លឺហើយអ្វីដែលម្នាក់នឹងនិយាយមិញវ៉ៃនីអរ៉ាអានតាជាឡាហាហ្វីលអក្របីនខ្ញុំយល់ឃើញថាអ្នកត្រូវបែងចែកវាឲ្យទៅសាច់ញាតិរបស់អ្នកចោះព្រោះនប៊ីឲ្យទៅអាបូតលហានេះបែងចែកទៅលើ
តឲ្យសាច់ញាតិរបស់គាត់វិញទៅនេះយោបល់របស់នប៊ីសសឡាមប្រាប់អាប៊ូតលហាអញ្ចឹងអាប៊ូតលហានេះក៏ថាម៉េចហ្វកលអាប៊ូតលហាអហ្វអាឌូយ៉ារ៉ាស៊ូលឡោះក៏ថាខ្ញុំនឹងធ្វើតាមយ៉ារ៉ាស៊ូលឡោះហ្វកសមាហាអាប៊ូតលហាហ្វីអកអរីប៊ីអាប៊ូតលហាគាត់ក៏បានបែងចែកចំការល្មើដែលគាត់ដាក់បកោសលីលះដើម្បីអល់ឡោះតាឡានឹងគឺបែងចែកទៅលើក៏ឲ្យសាច់សាវលហាត់របស់គាត់ចង់និយាយថារបស់គាត់ប្រកាសមែនគាត់ប្រកាសឲ្យអ្នកនេះឬក៏គាត់ប្រកាសឲ្យអ្នកនោះអានឹងជាអ្នកគាត់ជាអ្នកដាក់ប្រកាសអ្នកបានអីទេទីហោតើគាត់មានដីគាត់ប្រកាសឲ្យគ្រួសារនេះឬក៏គាត់ប្រកាសឲ្យគ្រួសារនោះបានគាត់ធ្វើផ្ទះប្រកាសឲ្យគ្រួសារមួយបានគាត់ធ្វើអ្វីមួយគាត់ប្រកាសឲ្យអ្នកនេះប្រកាសឲ្យអ្នកនោះបានអ្នកសំខាន់នៅលើគាត់ជាអ្នកដាក់ប្រកាសលិលសុបហតាតែគាត់ជាម្ចាស់មិនអាចទៀមទាមកវិញបានទេពីព្រោះគាត់ដាក់ប្រកាសលិលសុបហណវតាទៅហើយអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាអ៊ីស្លាមជំរុញយើងឲ្យយើងធ្វើការបរិច្ចាគអ្វីដែលអហ្វដលអ្វីដែលល្អណាមិនជំរុញយើងមិនប្រាប់យើងឲ្យយើងធ្វើការបរិច្ចាគរបស់អន់នោះទេរបស់ដែលប្រើមិនកើតរបស់ដែលហូបមិនកើតយកទៅឲ្យគេរបស់ដែលយើងមិនចង់ប្រើឬក៏និយាយថាប្រើអត់កើតទេវាអន់សិទ្ធិកោះឲ្យគេច្បាប់អ៊ីស្លាមមិនជំរុញឲ្យយើងធ្វើចឹងទេជំរុញនឹងលើកទឹកចិត្តយើងធ្វើប្រការណាល្អល្អអហ្វដលបានសិទ្ធិកោះឲ្យគេអាហ្នឹងតែប្រសិនបើយើងចង់សិទ្ធិកោះឲ្យគេរបស់អាណាដែលអាចថាអន់តិចឬមួយក៏ជាមធ្យមឬក៏គេអាចប្រើបានយើងធ្វើដើម្បីអល់ឡោះសុបហានហ៊ូវតាឡាក៏បានដែរអាហ្នឹងវាមិនមែនហារ៉ាមជាប់អ៊ីស្លាមមិនមែនហាមខត់ទេវាបានប៉ុន្តែប្រសិនបើយើងធ្វើអបការល្អយើងបរិច្ចាគអបការល្អអាហ្នឹងបង្ហាញថាអ៊ីម៉ានរបស់យើងពេញលេញសម្បូរណាណាហើយប្រសិនណាបើយើងបរិច្ចាគរបស់មិនល្អទេក៏បានដែរសំខាន់គឺយើងអ៊ីខ្លោសទៅចំពោះអល់ឡោះសុបហានហ៊ូវតាឡាប៉ុន្តែមនុស្សភាគច្រើនស្រឡាញ់ទ្រព្យរបស់គាត់ណែគាត់បរិច្ចាគរបស់មិនល្អរបស់ណាដែលគាត់មិនត្រូវការគាត់ឲ្យគេគាត់ឲ្យនេះគាត់ឲ្យនោះចឹងតែរបស់គាត់គាត់ស្រឡាញ់របស់ដែលល្អរបស់គាត់នោះគឺគាត់រៀបចំទុកមនុស្សគឺបែបនឹងឯងប៉ុន្តែនៅពេលណាដែលយើងកហៅថាជំនះចិត្តរបស់យើងយើងចង់បរិច្ចាគឲ្យបានល្អហ្នឹងយើងធ្វើទៅតាមអ្វីដែលមាននៅក្នុងហាឌីសនប៊ីសល្លឡោះអាលៃហិវសាល្លាមនេះបង្ហាញប្រាប់អាហ្នឹងគឺបង្ហាញថាអហ្វដលបង្ហាញថាអ៊ីម៉ានរបស់យើងគឺពេញលេញសម្បូរណានោះហើយប៊ីអ៊ីស្នីលឡោះهذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته